បរិច្ឆេទទី1ការចូលដល់ព្រះពុទ្ធសាសនាមាន3ប្រការប្រការ1បរិយ័តសាសនាជាការសិក្សានៅបរិយ័តសាសនាឬសិក្សាព្រះធម៌វិន័យក្នុងព្រះត្រៃបិដកនិងអត្ថកថាឲ្យយល់ច្បាស់ប្រការ2បដិបត្តិសាសនាការបដិបត្តិធម៌តាមការសិក្សាបរិយ័តនោះឯងគឺបដិបត្តិដោយសិលសមាធិបញ្ញាប្រការ3បដិវាទសាសនាសិក្សាផលដែលកើតឡើងពីបរិយ័តនិងបដិបត្តិដែលត្រឹមត្រូវគឺសម្រេចបាននៅលោកុត្តរធម៌9មគ្គ4ផល4និព្វាន1